នាយឧត្តមសេនីយ៍ម៉ាក់ជីតោចូលរួមសោកស្ដាយនិងរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយគ្រួសារសពមន្ត្រីអ្នកកௌបាខេត្តកណ្ដាល២រូបដែលបានស្លាប់នៅក្នុងប្រតិបត្តិការបង្ក្រាបមុខសញ្ញាគ្រឿងញៀននៅស្រុកអងស្នួលនាយឧត្តមសេនីយ៍ម៉ាក់ជីតោអគ្គស្នងការរងអ្នកកௌបាជាតិទទួលផែនការបង្ក្រាបបដិល្មើសគ្រឿងញៀនមានការសោកស្ដាយយ៉ាងខ្លាំងនិងចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះគ្រួសារសពមន្ត្រីអ្នកកௌបា២រូបនៅក្នុងខេត្តកណ្ដាល ដែលបានពាក់លីជីវិតនៅក្នុងប្រតិបត្តិការបង្រ្កាបមុខសញ្ញាក្រញៀននៅឃុំតួព្រិចស្រុកអង្គស្នួលនរុស្ស៊ីថ្ងៃទី21ខែមេសាឆ្នាំ2022នេះសូមបញ្ជាក់ថានៅក្នុងប្រតិបត្តិការបង្រ្កាបបលល្មើសក្រញៀននៅស្រុកអង្គស្នួលខេត្តកណ្ដាលមន្ត្រីនគរបាលចំនួន2រូបបានស្លាប់ដោយសារក្រុមជំនុំឹកបាញ់ត្រូវគណៈមេអ្នករងរបូសធ្ងន់មន្ត្រីនគរបាលដែលរងគ្រោះរហូតបាត់បង់ជីវិតនោះរួមមាន ទី1ឈ្មោះចេជសុភាជានាយកនគរបាលប៉ោកខុំតួព្រិចស្រុកអង្គស្នួលទី2ឈ្មោះរឹមសុផាណាមានតួនាទីរងផ្នែកគ្រឿងញៀនស្រុកអង្គស្នួលចំពោះមរណភាពរបស់មន្ត្រីនគរបាលទាំងពីររូបខាងលើនេះនាយឧត្តមស្នេយម៉ាក់ជីតូបានថ្លែងថាក្រៃទៅទៅបានប៉តិមានដល់ស ਾਕ សាវនេះនាយឧត្តមស្នេយសន្តិបណ្ឌិតណេតសវឿនអគ្គស្នងការនគរបាលជាតិ រុកលោកផ្ទាល់ថ្នាក់ដឹកនាំមន្ត្រីប្រឆាំងបលល្មើសក្រងៀននិងមន្ត្រីអ្នកកោបាទទួលការងារទាំងអស់នេះមានការសោកស្ដាយអាណិតអាសូរនិងសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសារនៃសពនាយឧត្តមសេនីយ៍ម៉ាក់ជីតោបានຈັດតុកនឹងវិដំឡាយពីវីរៈភាពក្លាហានរបស់មន្ត្រីអ្នកកោបាទាំងពីររូបដែលបានបូជាជីវិតដើម្បីសន្តិសុខនិងសន្តិភាពសង្គមជាតិជាពិសេសគឺបានចូលរួមបង្រ្កាបបលល្មើសក្រងៀន តាមមូលដ្ឋានជាកង្វល់យ៉ាងធំមួយរបស់រាជរដ្ឋាភិបាលរហូតបាត់បង់ជីវិតយ៉ាងដូចនេះជាមួយគ្នានេះនាយឧត្តមស្នេយក៏សូមចូលរួមសោកស្ដាយចំពោះមន្ត្រីនគរបាលរងរបួសដោយសារក្រុមចោរទំនើបបាញ់និងសូមជូនពរអោយឆាប់ជាលោកឧត្តមស្នេយស្នងការខេត្តកណ្ដាលឈឿនសុចិតបានឯដឹងថាមុខសញ្ញាគ្រងញៀនដែលជាជនដៃដោនិងបាក់ពួកមួយចំនួនក្នុងចំណោម5នាក់ ត្រូវបានកម្លាំងនគរបាលបង្ក្រាបបានភ្លៀមភ្លៀមផងដែរសូមបញ្ជាក់ថាមន្ត្រីនគរបាលម្នាក់គឺលោករឹមសុផាណាត្រូវបានគេរាយការណ៍ថាទៅតែរៀបការបាន3ខែកន្លងមកនេះ